ចាបងប្អូនយើងស៊ុបអន្ទងបងប្អូនយើងដាក់ដាំទឹកជាមួយនឹងគល់ក្រីលក្រូចសើចហើយនឹងដែងខ្ទឹមណាពេលទឹកយើងពុះយើងចាប់ផ្ដើមបងហៃប៊ីចូលពេលបងហៃប៊ីហើយគឺបងប្អូនចាប់ផ្ដើមដាក់ការ៉ុតជាមួយនឹងខ្ទឹមបារាំងចាតោះមកយើងកូរកូរតិចហើយយើងដាក់ទឹកត្រីឲ្យហើយបងប្អូនពេលយើងដាក់ទឹកត្រីហើយគឺយើងចាប់ផ្ដើមដាក់ម្សៅស៊ុបម្សៅស៊ុបខ្នុរហើយនឹងអំបិលចូលណារួចយើងរងាស់មួយសន្ទុះសិនណាបងប្អូនណាមកព្រៃព្រឹក្សាយើងធម្មជាតិយើងខែវស្សាអញ្ចឹងគឺស្អាតបងប្អូនស្អាតខ្លាំងចាឥឡូវទឹកយើងពុះហើយបងប្អូនយើងចាប់ដើមស្រង់លក្រូចសើចហើយនឹងដែងចេញណាបងប្អូនហើយគោះលក្រីស្រង់ចេញអស់ហើយយើងបងប្រហិតចូលណាបងប្អូនពេលយើងបងប្រហិតហើយគឺយើងបងអន្ទងអន្ទងហ្នឹងយើងស្រស់ហ៎បងប្អូនចាតោះមកយើងរងាស់សិនណាបងប្អូនរងាស់ឲ្យឆ្អិនសិនដល់ពេលឆ្អិនហើយគឺយើងចាប់ដើមបងស្ពៃចូលណាបងប្អូនចាឥឡូវស្លយើងចាប់ដើមពុះហើយបងប្អូនឆ្អិនហើយយើងចាប់ដើមដាក់ដើមខ្ទឹមចូលណាហឹកខ្ទឹមដើមខ្ទឹមហ្នឹងហើយបើសិនជាបងប្អូនជួយចិត្ត